ទៅតាបៃមិនអស់តាបៃ8 2ដងក៏6 8 2ដងមក2 4 8 4ដង32 8 4 32ទៀតអឺចាប់ប៉ុណ្ណាខុសដល់តាបៃម្ដង8ចាំមើលកំណាស់ខ្ញុំនឹកឃើញអីអាចចាត់ខ្ញុំបាត់ភ្នែកសូរហ្នឹងគាត់ពងវល់នៃលេខនេះមិនដឹង8ម្ដង8 8 2ដង6 8 3ដងមក2 4 8 4ដង32 8 5ដង40 8 6ដង40 8 8 7ដង50 6 8 8ដង64 8 9ដង72 8 10ដង80 9ប្រាំបួនម្ដង9 9 2ដង10 8 9 3ដងមក7 9 4ដង30 6 9 5ដង45 9 6ដង54 9 7ដង63 9 8ដង72 9 9ដង81 9 10ដង90